ចឹងលើខ្ញុំមើលលឹងព្រះអេសូមួយទៀតនៅកន្លែងណាដែរដល់ខ្ញុំទៅហើយឃីវនេះស្ពងដែរបងអូនអពីលឃីវគឺស្ពងស្ពងលឿនចឹងនេះប្រទេសប្រាសាទអង្គរវត្តតាំងពីជំនាន់ណាប្រៃសម្រាប់ដាក់ប្រៃមើលបាទឃីវឈឺដល់ស្ពងណាចានេះក៏អានេះក៏ហៅស្អីគេដាក់ធាតឲ្យជាពៀនឃីវឈឺដល់មកស្ពងហ្នឹងក៏សាសរីថ្មីហ្នឹងដែរបាទចាំយើងមើលអកកបោអានេះអកកបោជំនាន់យាយជំនាន់អីហ៎បងណាជំនាន់ដូនតាដូនតាគាត់មានណាខ្លះស្គាល់ហ្នឹងតាមកម្របខាងគូតយើងដាក់មើលទៅឃីវឃីវឃីវទៅអត់សាមាននេះណាចាញ់ឃីវដាក់មើលវាតែយើងចង់វិញមិនបានទេអឺគឺសិននេះខ្មៅនៅត្រូវមកបងខ្មៅហើយប្រភេទទៀតហ្នឹងយើងអាចគោះវាគោះវាទៅហើយមិនធំបើសិនវាលុបស្នាមស្នាមដែលយើងកោសហ្នឹងអាហ្នឹងគេហៅស្ពាន់ធំលុបហើយណាទុកវាបានលើហ្នឹងណាជំនឿមើលប្របាទជំនន់ហ្នឹងនេះគេហៅព្រះអង្គបានណាវៃម៉ែនេះគេហៅត្រៃសៃអីប្រាសអាមត្រៃប្រាសអាមត្រៃហ្នឹងត្រាដឹងត្រាដឹងជាប់ពីប្រពុតយើងទៅហ្នឹងជូនមកសស្អាតរបស់សាក់ហ្នឹងចឹងនេះមករូបមកព្រះនេះព្រះប្រចាំថ្ងៃវិញចឹងប្រុសរួចហើយយើងមើលកុំកុំត្រង់ហ្នឹងចឹងគួរខ្ញុំបើសិនជាកោខ្វាច់មកខ្មៅក្រឹបអីនេះយើងគ្រប់ទឹកអានេះបងហើយតំនួននេះមិនតិចខ្សែនេះអើលេងវិញអូនៅជើងពៀនបងអើជើងពៀនជើងពៀនហ្នឹងគូហើយគិវវិញអ
ចាយើងនេះអស់នេះមើលមើលទៀតចានោះមើលមើលនេះមើលបងអានេះពេលតាក្រុមទៀតក្រុមទៀតចាស៊ីពីមេត្រតាមេនេះThank you.
ៅបាទ